ទាំងបិទវាមានហោណាំងទាំងកន្តាំងណាវាមានបីកណោមបើអូនស្រឡាញ់បងបួនដប់កណោមក៏បងឲ្យដែរបួនដប់កណោមក៏បងឲ្យដែរឆេឆេករ៉េឆេឆេឆេករ៉េឆេសៀងចិនបង្ហិនបាយកងសាច់ក្រមឆាមិនដាក់ខ្ញីស្រីណាប្រច័នប្តីកំប្រុកខំដៃធ្វើកំភ្លើងភ្លើងកំប្រុកខំដៃធ្វើកំភ្លើងភ្លើងឆេឆេករ៉េឆេឆេឆេករ៉េឆេទាំងប៉ិនវាមានហោណាំងទាំងកន្តាំងហោណាំងវាមានបីកណោស្រឡាញ់បងបួនដប់ខ្នងក៏បងឲ្យដែរបួនដប់ខ្នងក៏បងឲ្យដែរឆេឆេករ៉េឆេឆេឆេករ៉េឆេវាមានហោណាំងទាំងកន្តាំងណាវាមានបីខ្នងបើអូនស្រឡាញ់បងបួនដប់ខ្នងក៏បងឲ្យដែរបួនដប់ខ្នងក៏បងឲ្យដែរឆេឆេករ៉េឆេឆេឆេករ៉េឆេសៀងចិនបង្ហិនបាយកងសាច់ក្រងឆាមិនដាក់ខ្ញីស្រីណាប្រច័នប្តីកំប្រុកខំដៃធ្វើកំភ្លើងភ្លើងកំប្រុកខំដៃធ្វើកំភ្លើងភ្លើងឆេឆេករ៉េឆេឆេឆេករ៉េឆេ